ថ្ងៃនេះដែរយើងមានមុខហូបមួយដើម្បីចែករំលែកបងប្អូនទៀតបាទថ្ងៃនេះយើងមានឆាជាមួយនឹងសណ្តែកបណ្ដុះគុយឆាយអញ្ចឹងបងប្អូនគេថាមើលទៅតំណងខ្លាំងមែនទែនហើយនឹងគម្រប់នឹងជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាផងដែរបាទស្វាគមន៍កាន់វីដេអូថ្មីរបស់ខ្ញុំបាទហើយជាដំបូងយើងចាប់ផ្ដើមបាទលាងបន្លែលាងសាច់បាទហាន់បន្លែហាន់សាច់ហើយជាមុនសិនអីចឹងបងប្អូនដើម្បីរៀបចំឆានឹងមកហើយថ្ងៃនេះយើងប្រើជាមួយនឹងសាច់ជ្រូក3ជាន់បាទសាច់ជ្រូក3ជាន់ពេលយើងឆាទៅគឺថាជាតិខ្លាំងមែនទែនបងប្អូនបាទហើយយើងចាប់ផ្ដើមបាទហាន់ខ្ទឹមបាទហើយទម្លាប់ខ្ញុំគឺខ្ទឹមនេះអត់ចោលទេរឿងសម្បកវាបងប្អូនពេលណាដែលយើងដាក់ទាំងសម្បកចឹងទៅគឺយើងឆាទៅគឺថាវាបង្កើននៅរសជាតិគេថាក្លិនឈ្ងុយអីចឹងបងប្អូនបាទហើយនេះយើងចាប់ផ្ដើមបាទចាក់ខ្លាញ់ដាក់បំពងនៅតៅគរបងប្អូនពេលយើងឆាសណ្តែកបណ្ដុះបើសិនជាយើងបានដាក់តៅគរចេះវាឆ្ងាញ់បងប្អូនបាទហើយយើងហាន់វាស្ដើងបើសិនជាបងប្អូនបាទមានឆ្នាំងបំពងឲ្យយើងដាក់បំពងវាហាន់វាឲ្យស្ដើងហើយយើងដាក់បំពងទៅចំណែកខ្ញុំនេះគឺថាមិនមែនហៅបំពងគឺថាដាក់ជៀនវាយកតែម្ដងដោយសារយើងមានអីយើងដាក់ហ្នឹងទៅបងប្អូនអើយមិនចាំទុងវែងឆ្នាំងវែងអីចឹងទេបាទយើងដាក់ជៀនវាទៅបាទសាប្រែសាយវាទៅវាបានដូចតែគ្នាទេបាទហើយឥឡូវនេះទីបន្លែសាច់របស់យើងរៀបចំឲ្យមានសណ្តែកបណ្ដុះមានគូឆាយមានជាមួយនឹងសាច់ជ្រូកបាទ2ទៅ3ខាំអញ្ចឹងបងប្អូនមានសាច់អីដាក់សាច់ហ្នឹងមកបាទសាច់ហើយយើងរៀបចំវាឲ្យស្រេចអញ្ចឹងមកបងប្អូនហើយតើគួរឲ្យយើងចិតហាន់វាស្ដើងអញ្ចឹងមកបាទហើយស្លឹកខ្ទឹមយើងហាន់វាឲ្យម៉ត់ហ្មងទេយើងហាន់វាដូចយើងជាបន្លែដែរអញ្ចឹងណាបងប្អូនហើយឥឡូវនេះយើងចាប់ផ្ដើមដាក់ឆាដាក់ខ្ទឹមបាទហើយដាក់ជាមួយនឹងស្ករត្នោតហើយឆានេះដែរយើងខ្វះស្ករត្នោតគឺមិនបានទេបាទគេថាអត់ស្ករត្នោតអត់ឆ្ងាញ់អញ្ចឹងបងប្អូនអានេះខ្ញុំទេបងប្អូនបើសិនបងប្អូនក៏អត់ដាក់ស្ករត្នោតក៏តាមហ្នឹងទៅបងប្អូនបាទតាមចំណង់ចំណូលចិត្តរបស់យើងរៀងៗខ្លួនអញ្ចឹងបងប្អូននេះខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនបានទស្សនាអញ្ចឹងទេបងប្អូនហើយរឿងធ្វើម្ហូបនេះគឺថាមិនចេះអីប៉ុន្មានទេបងប្អូនមកអាចធ្វើញ៉ាំបានអីចឹងអាចចិញ្ចឹមកូនគីរុះអីចឹងបងប្អូនណាឆាចៀនស្ងោរអីចឹងទៅបងប្អូនបាទហើយយើងដាក់សាច់ឆាហើយយើងចាប់ផ្ដើមដាក់ខ្សែផ្សំគ្រឿងបាទដាក់ទឹកត្រីបាទប្រហែលជា2កូនចាព្រាហ្នឹងបងប្អូនបាទហើយយើងដាក់ជាមួយនឹងទឹកត្រីខាប់បងប្អូនហើយម្ហូបនេះឲ្យយើងដាក់ជាមួយនឹងទឹកត្រីខាប់នេះធ្វើឲ្យវាមើលទៅគេថាមានពណ៌បាទមានពណ៌អញ្ចឹងបងប្អូនហើយយើងបន្ថែមនៅរ៉ូឌីបន្តិចបាទប៊ីចេងស្ករបន្តិចអីចឹងទៅបានដើម្បីកុំឲ្យវាអត់សោះអីចឹងព្រោះយើងដាក់ស្ករត្នោតហើយវាខ្លាញ់ផ្អែមប៉ុន្តែយើងក៏ថែមវាបានបន្តិចអីចឹងទៅហើយយើងលួចជាមួយនឹងទឹកពេញប៉ោះឲ្យមកបន្តិចចឹងទៅដើម្បីឲ្យវាចាប់ជាតិឈ្ងុយវាអញ្ចឹងបងប្អូនហើយយើងដាក់ជាមួយនឹងម្រេចបាទឆាយើងដាក់ម្រេចវាអត់ឈ្ងុយទេបាទហើយយើងចាប់ផ្ដើមដាក់តៅគររបស់យើងដែលយើងពងដែលយើងចៀនមិញហ្នឹងបាទដាក់វាមកបាទច្បល់វាទៅមើលទៅវាគោកពេកយើងបន្ថែមទឹកវាបន្តិចទៅហើយយើងដាក់ភ្លក្សតាមដែលយើងចង់បានអីចឹងទៅហើយក៏តើគួរអីវាសពគ្រឿងយើងចាប់ផ្ដើមដាក់កញ្ឆាយចឹងទៅបងប្អូនពេលដែលយើងឆាកញ្ឆាយឲ្យឆ្អិនហើយចាំយើងដាក់សណ្តែកបណ្ដុះបងប្អូនបាទតែយើងដាក់សណ្តែកបណ្ដុះមុនដាក់កញ្ឆាយក្រោយចប់ហើយវាអត់ឆ្អិនកញ្ឆាយទេព្រោះអានេះវារឹងអាណាកញ្ឆាយនេះបាទបងហើយគឺយើងបាទចូលវឹកទៅគឺថាមើលទៅដើមកញ្ឆាយនេះវារៀងឆ្អិនវារៀងទន់ហើយក៏យើងចាប់ផ្ដើមដាក់ជាមួយនឹងសណ្តែកបណ្ដុះយើងតែម្ដងទៅបាទគឺថាសណ្តែកបណ្ដុះគឺថាល្អខ្លាំងមែនទែនបាទទិញតែ1000បាទស្លបានហ្នឹងបងយើងស្លតែតម្រូវតែម្នាក់2នាក់អីចឹងបងប្អូនគឺថានិយាយបដាលេបទឹកមាត់បដាយើងបងប្អូនតែញ៉ាំហើយបងប្អូនពេលយើងយកមកបញ្ចូលចម្លែកពេលយើងឃើញហើយគឺលេបទឹកមាត់តែម្ដងអីចឹងបងប្អូនហើយឥឡូវនេះគឺឆារបស់យើងបាទបដាមហើយបងប្អូនមើលទៅតំណងខ្លាំងមែនតើបាទជោគវឹកថ្ងៃនេះដឹងបាយអស់មួយចាន2ចានហើយជាងទៀតបើថាមើលទៅវាតំណងខ្លាំងពេកបងប្អូនហើយជាចុងក្រោយគឺយើងចាប់ផ្ដើមដាក់ជាមួយខ្ទឹមហើយខ្ទឹមនេះដែរយើងមិនបានហាន់វាម៉ត់ទេយើងហាន់វាជាបន្លែបងប្អូនបាទច្បល់វាបាទច្បល់វាជោគចុះឡើងអីចឹងទៅឲ្យវាស្ពាប់វាស្ពុនចឹងទៅបានហើយយើងបិទភ្លើងចុះបងប្អូនថាឥឡូវនេះឆារបស់យើងហើយ100%បងប្អូនចាំកាលទៀត
ចុចមេដៃមេជើងមួយមកបើសិនជាពេញចិត្តវីដេអូនេះអីចឹងបងប្អូនហើយកុំភ្លេច share បាទទុកចែកទុកមើលថ្ងៃក្រោយអីចឹងបងប្អូនបាទហើយចាំកាលទៀតដួសបាយមកឆ្អិនហើយចាំកាលអូខេម៉ូបយើងឆ្អិនហើយតដួសបាយមកអូខេបងប្អូនឆ្អិនហើយបាយបាយ